ន់និយាយការពិតហើយអានិយាយការពិតដែលចង់ឲ្យជាប្រដឹងការពិតហ្នឹងណាគេចាប់ខ្ញុំដាក់គុក3ដងប៉ុន្តែ3ដងហ្នឹងជាមោទនភាពមួយដើម្បីបង្ហាញភាពក្លាហានខ្ញុំឲ្យជាប្រដលឺតើគេចង់ដាក់គុកនាំនៅរត់ចោលស្រុកចោលម៉ែឪចោលបងប្អូនចោលបងកូនកុំព្រោះយើងអត់ខុសទេនៅប្រឈមមុខនឹងតុលាការហើយទោះគេចោទថាតុលាការនឹងអត់មានយុត្តិធម៌អត់មានភាពច្បាស់លាស់ប៉ុន្តែមើលថាយើងតុលាការកំជួយយើងយើងតែមកប្រឈមមុខព្រោះមិនប្រឈមមុខទេគេអាចចោទយើងថាយើងតែយើងអត់ធ្វើនោះគេថាយើងធ្វើដែរគេអាចបែងឆ្កាញ់ប៉ុន្តែពួកខ្ញុំយកអត់ខ្លាចទេហ្នឹងណាខ្ញុំអត់ខុសខ្ញុំអត់បាក់ខ្ញុំអត់ខ្លាចខ្ញុំអត់ខុសហើយដែលគេកាត់ទោសខ្ញុំ20ឆ្នាំហើយឃើញទេបើមិនជាខ្ញុំជាប់គុករហូត20ឆ្នាំតែខ្ញុំអត់តន់ចេញទេហើយបើមិនខ្ញុំចេញដោយសារតែគេហោទោសអ្វីខ្ញុំអត់ឃើញទេណាខ្ញុំជាមនុស្សស្អាតស្អំមនុស្សយើងគេយកសម្ដីតម្រៃគេយកភ្លុកហើយបើមិនជាយើងយកសម្ដីយើងទៅបោកប្រាស់ជាបរិបទដើម្បីបានក្របធនហើយដល់បានទូនីតិអំណាចអ្វីមួយខ្ញុំថាបញ្ហានឹងឯងដែលស្មារតីយើងអត់បានជឿលើទៅមុខតន់សោះណាជ័យយកគណៈបកសមុខមុនសង្ឃុំប្រជាធិបតេយ្យយកតាមនឹងបានតែទៀតពីរឿងថាសន្តាបាត់ពីឡើងរឿងមេរដ្ឋចោលត្រង់ហ្នឹងណាចាខ្ញុំជំបានតែប៉ុនគេតែប៉ុណ្ណោះជួបកម្មជនកម្មវិធីគណៈបកសង្ឃុំជាតិគេបានជាតិខ្ញុំបបោវិញបងតែនិយាយបែបហ្នឹងមកវិញថាអេជួបមេអត់ចោលអញ្ចឹងថ្ងៃឲ្យខ្ញុំចង់តបនៅមួយឯងទៅកាត់អញ្ចឹងខ្ញុំតអបាក់សៃទៀតហ្នឹងកាត់ខ្ញុំមិនចូលឡើយមួយកាន់តាមុំម៉ៃណាញញាហើយថាអេជួបអីដូចរែដូចរែអញ្ចឹងបើពីគាត់ដាច់បានហើយគេចាប់មិនកូនដាច់ដាខ្ញុំថារែជាផ្សេងណាលេញរែជាផ្សេងណាតែមេនេះៀបធៀបដូចមេមាន់ណាខ្លែងដេញឆាមមេអត់រងទេគិតថាគាត់ជ្រុងហើយគិតថារត់ជ្រុងយកខ្លួនខ្លួនឯងអញ្ចឹងខ្លែងដេញឆាមកូនរបស់ហ្នឹងខ្ញុំថាណាសំដីបងបងឯងដែលមានបងខ្ញុំគេថាខ្ញុំអត់ឯងទៀតឯងបងឯងនិយាយកងជួវិញណាកងតបកំពុងតែប្រយុទ្ធជាមួយខ្មាំងណាជួបបើវាពជាការគេបាញ់មកស្លាប់ទៅហើយយើងជាស្ដីទីជាកូនចៅមិនក្រោកឈរឡើងតយកតទៀតហើយយើងបាត់ចោលអើក៏នៅអត់ចោលមានមិនចាំវាកូនចៅនឹងវាមិនទេតាណាបើខ្ញុំណាមកខ្ញុំបើថាបើខ្ញុំណាយកកងជួយខ្លួនកងតបវិញមេគាត់ចោលកូនចៅខ្ញុំបាប់បាច់ចោលដែរអត់ទេតបតែយ៉ាងមកអូមេមិនដាក់ដឹកនាំណាមេងាប់ណាស្រែកឲ្យប្រយុទ្ធជួយប្រយុទ្ធជួយរកហើយបើមេអត់ចោលទេហើយខ្ញុំណាឲ្យតាគាត់នឹងនិយាយពីលោកបញ្ហាដែរមេរត់ទៅរួមខ្លួនណាទៅស្រុកខ្ញុំថាដូចតាខ្ញុំនេះតាហេតុនោះថាគាត់ល្អណាស់ល្អមែនទេបើខាងអើយគ
ិចោលគាត់ធ្វើអត់គុំអីទៅនឹងអីទៅចេះតែចេះចាគេប្រាប់ទៅថាតាតាចូលទៅកញ្ញាបាទណាបាត់ខ្លាយថាចូលបើចាំចាំបើចូលមកដល់ចាំមែនគិតថាបាត់ទៅប្រាប់នឹងចិត្តបងតាបោគុំណាបាត់បោះណាទៅសុំសំសើបងបាត់ខ្លាយចិត្តសឿងចឹងថាបានធ្វើនយោបាយថាសុំសំសើបងណាបាទដល់សំសើបអានកុំអន្តាជោះបើតែគេនឹងអាយអភិគុំអីនឹងជាចោតចឹងហ្នឹងមិនដឹងអីណាខ្ញុំមិនអត់បានទេពួកខ្ញុំតែមានមិនចាណាបានខ្ញុំទេខ្ញុំតាដល់ខ្ញុំវាអត់ចោតអត់ហ្នឹងខ្ញុំនឹកឃើញខ្ញុំហ្នឹងតែជាក្រុមមួយកម្មយន្តគេនិយាយបាក់ហ្នឹងយោបាយខ្ញុំចាក់បើខ្ញុំងល់ហើយតាំងដើមបាទខ្ញុំណាក់មីបណ្ណាបើយាយវាអត់អត់ឆ្លងកាត់បីជំនាន់ទេអាចទៅដូចថាអោះដល់ខ្ញុំបើតាមតាពុទ្ធទៅបើពុទ្ធទៅបាយចောင်းអត់ដល់ហើយមិនឃើញមកតាមកនេះវាមិនអត់យកដែរហើយខ្ញុំស្រឡាញ់ផុតគឺថាជាកត្តាតៃណាមានទឹកបៃភាពហើយមកជុំដល់ឡាយណាស់ណាស់តើអត់មានទឹកបៃភាពទេខ្ញុំមួយបាទទៀតមកចាយអត់នៅមួយណាយទេព្រោះខ្ញុំមិនយល់ចិត្តទេអឺអរិយនិយាយស្ដីអីអត់បានសត្វយ៉ាងសំដៅទេខ្ញុំបងបាទលោកយកតែប្រយោគលោកប៉ុន្តែខ្ញុំនិយាយតែដំណើរណាតែចិត្តដៃណាព្រោះបាទខ្ញុំចិត្តដៃខ្ញុំមិននិយាយព្រោះណាកាមិនអត់ដល់ដល់ដូចជារឿងចិត្តបតៃខ្ញុំយកឡើងមកនេះមិនគាត់ទេណាប៉ាណាមួយគាត់ទៅបានទេនៅឡើយទេប៉ុន្តែយើងធ្វើប្រាប់ដល់តាមកណាកាងមានទៅដល់បាក់អស់ទៅមានវាថាតៃតំទៅវិលតាឡាកាតែករេសណាដើរទៅវិញបីក៏យើងអាចបាច់បាននឹងគិតនិយាយតបបានបីទេ